ផ្សិតចម្លែកគៀមចម្លែកគៀមចាគេគៀមសត្វគៀមកណាហើយគេធំហ៎ធំហ៎តូចទេគ្នាធំយើងដោះច្រើនទៀតហើយនេះហូបបានទេហូបបានហ៊គេយល់ថាធ្វើម៉េចហូបកើតនេះឆាឆាត្រអញ្ចឹងមិនកៃនេះមិនដល់លោកគ្រូផត់មិញគ្រូបេះថាសត្វគៀមហ៎សត្វគេសត្វគៀមគៀមអឺហើយជញោកខ្នោះបេះអីគេនោះកាន់ដងកាន់អីនោះអូអ្នកទៅពីងនេះផ្សិតញោមផ្សិតគៀមមិនយកបានច្រើនទេញោមបានតិចអូផ្សិតនេះធំអត់ណាឆាបាន3ថ្ងៃហាន់អរអីនោះទៅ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 ដោយឲ្យដើរល្បាតព្រៃទៅបេះផ្សិតឯណាលោកគ្រូគាត់ទេលោកគ្រូថតគាត់មិនសមមានអ្នកមើលទេលោកគ្រូថតផ្សិតអញ្ចឹងខ្ញុំស្គាល់ថាកាន់ផ្សិតអីទេផ្សិតគីលោកគ្រូស្ដីអូគឺថាផ្សិតអីនេះផ្សិតតគៀមបងបងស្គាល់ហើយចាំស៊ូនេះខ្ញុំយកកំស្គាល់ប៉ាន់កាលនេះគាត់ផ្ទឹមកត់ដៃកណាធំជាងទៀតបើឆាន់វិញ3ថ្ងៃមកអស់ទីនេះសារខ្ញុំណាចង់បានជាតោតាមលេទោសត្វព្រំហួនបាក់មករត់អត់មានចប់ប្រយមានមានហេតុតានេះមានតែមួយនេះហើយកាលនេះសកម្មភាពយើងនេះកុំបានជឿទៀតហាមចូលដែនចម្រោកសត្វព្រៃ